là kêu lái hay là khổ. Nam mô tassa bhagavato arahato samma sambuddhassa. Nam mô tassa bhagavato arahato samma sambuddhassa. Nam mô tassa bhagavato arahato samma sambuddhassa. Ok, trong dây video tam này nữa. Ngày muốn dừng dây sau bảo khẩu buôn dạng nhé. Mình chẳng miền Pa mau sang rasal, Andriya sang rasal, Ajiwa presodasal, dan Panjaya sanistasal. Khơi bên sau hoặc ngoài biết nhỉ? udah keruatan si screen mana Là khổ. Một tầng share xuống luôn ra share đã lalu atau ke em cũng xả chán rồi ta Mình khơi nãy nhỉ ke như nè nhưng mà pada mau sang rasal Andriya sang rasal ini Jiwa presodasal ini biết nhung Panjaya sanistasal banjul kelakaran itu bang jadi salah ayo được là hơn cùng được cái oke chết banjul kelakaran trà ngày muốn mình đây thà pada mau sang rasal cứ sal là dừng từng room không pada mau nó cứ chỉ là khơi tô bây giờ khơi pay khăn ông tô xong bay tôi tạt ở trên một cô đại bò bò đã chả cô chả nè rồi nơi là cao sừng ruộng không pa để mạo này mà tiền nó sẽ khá bọt nên cái hai tháp pa để mạo sang rồi sal nữa hay à phía pa để mạo sang rồi sal nó ban lô ban biểu nữa nè đừng lấy hai tháp pa để mạo pa tệ mạo khăn tệ sắc kha pa tệ xây lăng phía tháp pa để mạo nóคือ đó sắc kha bọt sal sal là chia sắc kha bọt được đấy sau lấy hai sắc kha pa tệ nhưng mà nên cứ phía pa để mạo để lô đó hay ban lô bị vô to từ tiền thà mày tới bạn cho thà bà để máu nó anh ấy bạp ông thọ lại nhé à sẽ chứ cái bạp ông thọ thà ông thọ bỏ cái bạp bị áp thạ bệnh nhạt đấy hay là không đấy trong anh cả nó trong anh làm gì bị y thạ y mà mang than sa sần nê bị khô tệ sang sa rê phải giang ít khăn nặng ta dạ vi phân nặng tệ thiệt tị ta dạ vi e wang là thạ vua hà rau sắp thiệp bọc chỉ đó còn là bột kalau buat dari bantul bukan sasna dari setia thì hai thập bị khổ không tí nì vậy đấy rồi ấy rồi lúc khơi phây không sang xa rồi phong lúc trâu trúng nữ sầm phút đa rồi bay sầm phút bay clear rồi trúng nữ sầm phút để bay clear có chỉ đam phòng chẳng bị khổ nữa để lúc ra thật chỉ đam để lúc cô rồi này nó ấy đại sa bị khổ một mặt đấy miên trả nó cái nông vì đây cái này anh toàn tầm tay nhầm pi cái hai thà đừng lấy đại là bị khóc hai cái thi chỉ ni sao chạy đi cái thi chỉ ni có việc không ở đây này là thế không vì này là thếมันทอนสกอร์เปียประเทศพี่จะนี้ประเทศพี่จะนี้อ่ะมีสกอร์ว่าไง
Cha ót scoreผมលោកគ្រូ còn ai score ra ngoài từ viên thò mà chẳng à, ចាលោកគ្រូពងរៀនលោកគ្រូ phải ba ngoài mà chị khóc môi chị bị khóc là có ăn sầm đánh to lắm màu không phút đi cà màu cho mà trời cà dập hư nên miền on không đại họ toàn ăn bỏ chanh họ toàn mà riệp phá អូ screen លោកគ្រូវាលไหม mà screen លោកគ្រូវាលไหมទៅណាអស់លីងហ្នឹងថ្ងៃដូចអត់តាន់មានសម្រាប់ធ្នាប់ឯង mà chui chặt đi mà phải chế tả từ thì mua nhau mà lấy mà chui chặt chay thì nhưng vì do phải diêm đã chui chặt chay áo cho vài chui chặt đấy còn thật ចាលោកគ្រូ share screen đến đánh xe khi nó mà thầy លោក nhưng គ្រូ mà toàn xe trong cái pha sẽ bị ai màu này khơi thì bị ai cây lại đào ở trên mưa bị ai tổng thống óc mà khơi nhớ không ឃើញ ចា ហើយលោក ឃើ គ្រូ ញលោកគ្រូ khơi nha bỏ mà đừng mấy thèm bấy này rồi hấp dẫn này mà mày được con nó cứ say kê để dừng dây đòn ngày nữa họ xong đánh to to món này này bị bút bảo to lắm bảo bút á bảo bút bị vô bị chài là bị vô bị phi khẩu ngày muốn nhưng mình sẵn giá nhưng chăm bán nhưng sẵn giá nên bị vô bị phi khẩu á. Tạm bay đỏ bảo chăm bán á nè đi bị bảo bút này bảo ông trong bao bằng hai bị thập phi khẩu tệ bị thập phi khẩu nó cứ phi cả cao tệ phi khẩu nè prai thành nè sâu ដែលសុំ ok bao thằngประมาณปี ភិក្ខុតិ ខុស1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161 162 163
cặp mùi đọc cặp Tao cặp mùi bị tatra Đấy. svaya tikui sakake Nè khả nè muối phí nè
ភិក្ខកោតេភិក្ខុភិក្ខាចារយ៉ាងអជុបកតោតេភិក្ខុមកណាមួយពីរ យ៉ាង នេះផិនៈបតតរោតេភិក្ខុមកញហ៎តំសមញ្ញាយភិក្ខុបរិញ្ញាយភិក្ខុអេហិភិក្ខុតេភិក្ខុតៃហិសារណៈកមនេហិភិក្ខុឧបសម្បណ្ណោតេភិក្ខុ ភទ្រោតេភិក្ខុសារោតេភិក្ខុសេខោភិក្ខុអសេខោភិក្ខុសមគេនៈសង្ឃេនៈញត្តចតតកម្មមេនៈអកុពេនៈឋានារហេនៈឧបសម្បណ្ណោតេភិក្ខុ តត្រវាយ៉ាងតត្រយោយ៉ាងភិក្ខុសមគេនៈសង្ឃេនៈញត្តចតតកម្មមេនៈកអកុពេនៈយថាអឋានារហេនៈឧបសម្បណ្ណោអយ៉ាងអ៊ីមាស្មងអធិអតិពីតោភិក្ខុព្រះអង្គទ្រង់រៀបរាប់ពាក្យថាភិក្ខុដោយខ្លួនព្រះអង្គឯងតែដូចនេះហៅភិក្ខុប្រែថាអ្នកសូមណាភិក្ខកោទេភិក្ខុប្រែថាអ្នកសុំមិនសុំហួភិក្ខុចឹងហើយបាននៅក្នុងអត្ថកថាលោកខៃយាចតិទេភិក្ខុភិក្ខតិទេភិក្ខុហ្នឹងគឺយាចតិទេភិក្ខុចំណត់ចំណាំខ្លួនឯងខ្លះទៅតែភិក្ខុប្រែថាអ្នកសុំតាមដំណើរព្រះអរិយៈហៅថាភិក្ខុទី1ដល់ទី2អជុបកតោមានន័យថាជាអ្នកចូលទៅគៀក ទី1 កាន់ទីជាទីត្រាច់ទៅដើម្បីបំបាយហ្នឹងភិក្ខុដែរអជុបកតោ ទៅដើម្បីអីមិញលោកគ្រូ ជាអ្នកចូលទៅកាន់ទីជាទីត្រាច់ទៅដើម្បីដំបាយភិក្ខាហ្នឹងប្រែដំបាយភិក្ខៈ ចូល យល់ទេ ចូល ចា ទី1ប្រែថាអ្នកសូមតាមព្រះអរិយបុគ្គលតាមដំណើរព្រះអរិយបុគ្គលទី2ប្រែថាអ្នកអូខេចូលទៅកាន់ទីជាទីត្រាច់ទៅដើម្បីដំបាយទី3ភិនៈបតៈធរោតេភិក្ខុយល់ដែលហៅថាភិក្ខុហ្នឹងព្រោះជាអ្នកទ្រទ្រង់នៅសម្ពុតខូចសម្ពុតភិនៈហ្នឹងវាបែកធ្លាយប្រែថាខូចយល់ទេដោយអីគេដោយតម្លៃដោយបែកធ្លាយអីគេភិនៈហ្នឹងប្រែថាខូចសម្ពុតខូចសម្ពុតបែកធ្លាយដោយតម្លៃដោយការដោយសម្ផស្សនិងដោយពណ៌យល់ទេមានន័យថាចពោដែលលោកដាក់បួសអ្នកភិក្ខុដែលត្រូវត្រង់ហ្នឹងគេហៅសម័យនៅក្នុងប្រទេសឥណ្ឌាហ្នឹងបុគ្គលដែលត្រូវធ្លាក់ដណ្ដប់សម្ពុតកក្រិចដែលមិនអត់មើលទៅអត់តម្លៃហ្នឹងគេហៅថាភិនៈបតៈធរោយល់ទេហើយភិនៈបតៈធរោហ្នឹងក៏គេហៅភិក្ខុដែរប្រែថាជាអ្នកត្រង់នៅសម្ពុតដែលនេះដែលខូចដោយតម្លៃខូចឬក៏បែកធ្លាយដាច់ដាចអញ្ចឹងទៅដោយតម្លៃដោយសម្ផស្សដោយការប៉ះហើយនឹងដោយពណ៌ គេតែងប្រើសម្ពុតបង្សកល ភិនៈបតៈភិនៈហ្នឹងប្រែថាបែកធ្លាយដែលត្រូវគេធ្វើឲ្យបែកខ្ទេចខ្ទីបតៈប្រែថាសម្ពុតណាបដៈច្រឡំទៅបតៈបាយអានបដៈខ្ញុំវាយច្រឡំនឹងពាក្យភិក្ខុសមញ្ញាយៈភិក្ខុដែលឈ្មោះថាភិក្ខុដោយឈ្មោះគេហៅថាភិក្ខុនឹងមកសមញ្ញាយៈដោយឈ្មោះថាភិក្ខុហើយមួយទៀតឈ្មោះថាភិក្ខុដែរដោយការបដិញ្ញាថាភិក្ខុដោយឈ្មោះថាភិក្ខុដោយការបដិញ្ញាថាភិក្ខុមួយទៀតគឺដោយជាអ្នកឧបសម្បណ្ណោនឹងប្រែថាជាអ្នកចូលកម្មភាវៈជាភិក្ខុដ៏ប្រសើរដោយសរណគមទាំងឡាយ3នឹងក៏ហៅភិក្ខុដែរគេហៅអេហិដោយពាក្យថាអេហិភិក្ខុអ្នកចូលមកฟังរីអ្នកអេហិចូលមកនឹងភិក្ខុមួយទៀតណានឹងពាក្យហៅពាក្យដែលបំបែកថាអង្គធម៌បានដល់អីខ្លះទេក្នុងវិន័យគេឲ្យឈ្មោះថាបតៈភាជិនីតើណាបងថា ចាលោកគ្រូ បែងមកអត់តន់ថក់លោតមួយគ្រូ ខ្ញុំហ៊ានលោកគ្រូ មកអត់តន់មើលងាយគ្រូ
khơi cừu ăn mót mà là cừu ăn chết đây giặt ắt ngày miên này đánh bộc lực chào mùi trong cài mấy là cô cho bởi vì thơ sập hơi dân khó lậuเขาให้ประตูทักเขมรโดประตูออฟฟิศมามีเขมรในออฟฟิศมาเป็นเธอเขานี่จะทำเมียนเหตุพอเลยเหตุพอแล้วเพิ่งเจอสักข้อเขาตุ้มปอบัดเชิงแล้วแต่สู้ทำมาเป็นเขมรโจประตูบานเวอบันดัดนะจะทำเมียนยำสโลว์แต่บางทาง cha là cô miên ca ắt một cô miên ca dột dột cô miên ca lược lẹn cô ตำตะกั่วนี่เหมือนมีเนี่ยเลิกเลยแล้วเนี่ยเราอยากให้ ដល់ឋានៈ hot lược kê mà cô nó cô thấy là cô chiên nhau mấy ខ្ញុំដេញចេញយូរណាស់ nhom ọt tạch chiên là cô nhom chặt lột chiên là cô hay nhom thơ tam lột về để nhom lột mà đón chiên là cô đây là cô lột hay là cô tăng thơ tam lột đó nè là cô tục một bình bàn nhóm ไป lột เย็นยังไว้มาไว้สักนี่ยังช่องไว้สักอะไรไงอ๋อประเดี๋ยวพี่ที่นี่แต่อะไรฮะประเดี๋ยวพี่ที่นี่เสียใจ tệ เพราะว่าเด็กไม่หายใจเราไม่เต้นอะไรคือประเดี๋ยวพี่ที่นี่อ่ะเดี๋ยวเลย xong xịt đây prai mà đón tít là cô ประเดี๋ยวประเดี๋ยวบอดพี่ที่นี่อ่ะประเดี๋ยวก็ไม่บ่มใบสับได้แบบพุทธเราบ่มใบ chà บอดได้แบบบางตรงหายใจมาทำใส่ใส่เดี๋ยวเลย chà เนี่ย บอกไอ้ยี่tới tha cừu nó chụp ai này bảy mươi không phải lấy có phút dây làm off mắt đợi ai chỉ tôi mà sẽ bọn hà này mà uột sẽ dây rừng trong trong ấy bàn mà chuẩn bị có phút tê ហើយលោកគ្រូគាត់និយាយហៅបាបចឹងណាចឹងមកខ្ញុំមិនតន់រៀនណា ai mơ phiền này có phút lục rạp sẽ tới nâng hay là về đấy hẹ trôi tệ bị khẩu đại hai thằng bị khẩu pra thá xa nè xa cái hai bị khẩu đài cái này cái gì bị khẩu một vài mình còn được xa đời quân miền sờ chỉ đau nhiều đấy chà ស្អាតដោយសារៈមានសិលជាដើមនេះគេហៅភត្រៈភત્રોនោះគឺហៅចឹងមកភាសាបាលីហៅភត្រៈមុខៈបរោះមុខស្អាតដូចខ្ញុំសិភត្រៈមុខៈណាបងដល់សារោគេហៅមនុស្សមានសារៈភិក្ខុហ្នឹងណាសារៈអីគេសារៈដោយសារថ្លឹមមនុស្សមានថ្លឹមគេហៅសារោក៏ហៅភិក្ខុដែរមានក្លឹមបុគ្គលមានក្លឹមអីគេក្លឹមដោយសិលដោយគុណធម៌ទាំងឡាយមានសិលជាដើមណាសេខោភិក្ខុឈ្មោះថាសេខៈយល់ទេភិក្ខុឈ្មោះថាសេខៈព្រោះជាអ្នកកំពុងតែប្រព្រឹត្តបប្រតិបត្តិនៅសិក្ខា3ដល់អសិក្ខៈប្រែបានពីរយ៉ាងប្រែថាអ្នកបានប្រព្រឹត្តបប្រតិបត្តិនៅសិក្ខា3ហើយរួចហើយមួយប្រែថាអ្នកមានសិក្ខា3នេះចម្រើនធំធាត់ហើយមួយចម្រើនហើយមួយអានឹងប្រែថាចម្រើនយល់ទេបានពីអី ដូច9ពាក្យលោកគ្រូ 4ពាក្យ តែខ្ញុំមិនដឹងខ្ញុំកត់បាន9លោកគ្រូតែក្រែងលោលើសហ្នឹងលោកគ្រូ ហើយបន្តមកទៀតមានពាក្យមួយទៀតនេះសមខេណៈសង្ខេណៈអឺ អ្នកណាប្រកែគាត់តន់តម្លាក់ចូលគ្រប់រួចចែកលេខគាត់ ខ្ញុំកត់ហើយខ្ញុំតម្លាក់
ta ơi con nhung ăn nó sẽ đáp với cắt ăn toàn coi đi. cái À, mà cái xịt khao phải khổ mấy cái thằng mấy bông xị អ្នកដែលធ្វើត្រៃសិក្ខានឹងឲ្យចម្រើនណាសិក្ខា3នឹងឲ្យចម្រើន chà thấy mùi tiệt rồi សិក្ខាហ្នឹងគឺអ្នកដែលធ្វើ nè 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 xịt khao mấy pi á មួយសិក្ខាមួយអសិក្ខា xịt khao mấy miên pi này á បរិបូរណ៍នៅគ្រូ bò rồi bò môiធ្វើឲ្យចម្រើនមួយមែនទេ តាមគ្រូ ជាមួយគ្នាហ្នឹងយើងអាចនិយាយថាឲ្យចម្រើនឬឲ្យបរិបូរណ៍ហ្នឹងមិនដូចគ្នា ក្នុងនេះគេគិតនៅទីណាទេសមគ្គេណៈសង្ឃេណៈប្រែថាសង្ឃដែលសាមគ្គីគ្នាញត្តិចតុថេណៈប្រែថាដែលមានញត្តិជាគម្រប់4កម្មមេណៈប្រែថាកម្មដោយកម្មអកុបេណៈដែលមិនវិនិច្ឆ័យយៈឋានារហេណៈដែលប្រែថាដែលគួរដល់ឋានៈឧបសម្បណ្ណោជាអ្នកចូលដល់ភេទជាភិក្ខុដ៏ប្រសើរណា ចឹងបើយើងនិយាយពាក្យតែយើងចាំស្ទាត់រត់មាត់ណាមានន័យថាមានន័យថាអីគេមានន័យថាមានន័យថាអ្នកបួសដោយញត្តិចតុតកម្មវិជ្ជាដែលមិនខូចដោយកម្មហ្នឹងមានន័យថាវាអត់បួសឡើងណាដែលអត់មានកម្មកម្រើកអកុបេណៈខ្មែរយើងគេប្រែថាមិនកម្រើកកម្រើកមានន័យវាខូចអញ្ចឹងដោយលោកចូលបួសហើយបួសឡើងជាវិខុហើយស្រាប់តែលោកទៅសែបមេធុននេះយល់ទេអញ្ចឹងអ្វីដែលលោកចង់និយាយថាភិក្ខុដែលបានឈ្មោះមកទាំងប្រមាណខាងលើហ្នឹងអត់ត្រូវការទេត្រូវការតែភិក្ខុដែលបួសដោយញត្តិចតុតកម្មវិជ្ជាយល់ទេហើយយើងអត់ស្គាល់អញ្ញត្តិចតុតកម្មវិជ្ជាហ្នឹងទេតរិវិន័យហើយត្រូវការនិយាយយូរសូត្រញត្តិនេះមានន័យថាប្រកាសប្រាប់មានន័យថាធ្វើឲ្យដឹងឲ្យសង្ឃដឹងជាគម្រប់4ដងតែពេលលោកបួសលោកសូត្រញត្តិចតុតកម្មវិជ្ជាហ្នឹងហើយក្នុងការបួសទៀតដែលខាត់គណៈពលរកៈហ្នឹងត្រូវទោះបីឧបជាត្រូវបរាជិកក៏ដោយឲ្យតែគណៈពលរកៈអ្នកអង្គុយជុំវិញជាប់ហត្ថបទគ្នាដោយមិនរំលងបួសឡើងដូចគ្នាយល់ទេអត់សំខាន់ឧបជាទេសំខាន់គណៈពលរកៈយើងស្គាល់ពីអគណៈពលរកៈហ្នឹងទៀតចាំមិនថារៀនពុទ្ធសាសនាវាមានរឿងច្រើនណាស់ដែលយើងត្រូវរៀនណាហើយនិយាយរៀនអភិធម្មមួយនេះច្រឡំតែខ្លួនចេះធម៌ទៀតយល់ណាអ្នករៀនវិន័យសុទ្ធច្រឡំតែខ្លួនចេះធម៌អ្នករៀនសូត្រសុទ្ធដែលអត់ដឹងបំណងរបស់ប្រសូតថាច្រឡំខ្លួនចេះធម៌អ្នករៀនអភិធម្មសុទ្ធច្រឡំតែខ្លួនចេះធម៌បញ្ហាខ្ញុំនិយាយតាំងពីដើមថាតើរៀនទាំង3ជុំគ្នាបានយល់បំណងព្រះអង្គពួកពីដើមមកវាមានប្រសូតមានអភិធម្មមានវិន័យមកពីណាវាអត់មានឈ្មោះគេទៅបញ្ញសន្មតឲ្យក្រោយហ្នឹងពេលដែលយើងនិយាយអំពីច្បាប់ច្រើនទៅគេហៅវិន័យទៅច្បាប់របស់អ្នកបួសដល់អំណាចរបស់អ្នកបួសទៅ
cả vì này thì cái này dân dây rương thì cái dây rương lô cả vô ha prao biểnនឹងច្រើនទៅគេហៅថា សូត្រ សូត្រទៅ Đấy tức ពី là តាមអ như ធិស្ឋានសព្ទនេះគេហៅថាសូត្រទៅដល់និយាយតាមដោយបរមត្តច្រើនទៅគេហៅថា អ ដោយ ភិ ខ ធ ន្ធ ម្ម ធាតុអាយតនៈអីទៅគេហៅថាអភិធម្មទៅគេទំចាត់ក្រោយហ្នឹងពីដើមមកព្រះអង្គប្រើពាក្យថាធម្មៈមួយម៉ាត់ឬធម្មៈវិនយៈហ្នឹងចឹងហើយបានមានសំណួរគេសួរថាចុះសម័យព្រះឃើញមានរៀនអភិធម្មសម្រាប់ធម៌ដែរពេលយើងពោលទៅសារថាអភិធម្មវាល្អវាចេះចុះគឺអត់យល់ទេអត់យល់ដំណើរដើមតងពុទ្ធសាសនានិយាយរឿងអីទេយល់ទេញោម អត់ទេ ចឹងខ្ញុំខំបើកនេះពាក្យសិក្ខាដែលយើងហៅត្រៃសិក្ខាហ្នឹងសិក្ខា3អធិសីលសិក្ខាអធិចតសិក្ខាអធិបញ្ញាសិក្ខាក្នុងទីនេះលោកប្រាប់ថាយកពាក្យសិក្ខាហ្នឹងយកអធិសីលសិក្ខាព្រោះនិយាយរឿងសិលវិន័យសាជីវៈហ្នឹងគឺអ្វីស្អីដែលហៅថាសាជីវៈគឺសិក្ខាបទដែលព្រះអង្គបញ្ញត្តិគេហៅសាជីវៈដល់ឯងសាជីវកម្មតាស្ម័សកតេតេនវុជតិសាជីវៈសមាបណ្ណោសិក្ខាបទរបស់ព្រះអង្គគេហៅសាជីវៈទៀតដងយល់ទៀតណ៎អបច្ចខាយៈមិនបានលះនៅសិក្ខាខ្លួនឯងនឹងមិនបានលះនៅសិក្ខាទេមិនបានពោលពាក្យលះថាខ្ញុំឈប់សម្រាប់ចិត្តឈប់អីគេប្រព្រឹត្តនៅសិលនេះឬក៏សមាធិនេះឬក៏បញ្ញានេះហើយក៏មិនបានធ្វើខ្លួនឲ្យជាអ្នកមានកម្លាំងទប់ពលដែរហើយស្រាប់តែខ្សែមេធននៅពេញបឹបមកតាំងខ្លួនឯងជាភិក្ខុគ្រប់ទាំងអស់ហើយតែខ្សែមេធនកាលណាធ្វើអញ្ចឹងភិក្ខុខាងក្រៅមិញគេបំផុតដែលបួសមិញគេហៅបួសដោយញត្តិយតតកម្មវេចាមិនមែនឈ្មោះភិក្ខុលើនោះទេពលលើនោះអត់យកទេអ្នកដែលមានគុណធម៌ស្អាតអ្នកមានសារៈអីស្អាតស្អំដោយអីអត់យកទេឈ្មោះភិក្ខុហ្នឹងអត់យកទេគឺយកភិក្ខុដែលបួសដោយសង្ឃដោយការសូត្រញត្តិជាគម្រប់4នឹងហ៊ានតែប្រព្រឹត្តនៅមេធនត្រូវបាត់បរាជិកយល់ណាស្គាល់ពាក្យមេធនណាញោម ស្គាល់លោកគ្រូ ស្អីគេ រួមភេទ Tôi không Ờ, tầm mấy thế. gian mà អត់ទេមែនទេខ្ញុំហើយបងថោមែនអត់ទេគាត់និយាយត្រូវ ខ្ញុំដឹងតែចឹងដែរលោកគ្រូ នេះពាក្យមេធនដែលបងប្រាប់ស្អីគេចង់ឲ្យខ្ញុំប្រែស្ដាប់ហ៎ ចង់លោកគ្រូចង់ ប្រែមក ចុ លោក ះ គ្រូប្រែមេធន មានថ្ងៃមុនម៉ែក្មេកថាមេធននឹងស្អីណានៃគាត់ស្មានថាគុណធម៌ស្អីមេធុនធម្មោនាមៈកាលខ្ញុំរៀនទិញអាហ្នឹងទាំងអស់ទិញឲ្យប្រែលោកយកទៅមកទៅប្រាប់ពាក្យមេធនហើយគេចូលចិត្តសួរពាក្យហ្នឹងថាមានន័យថាម៉េចមេធនព្រះអង្គប្រាប់ទាំងអស់ហ្នឹងបងថាហើយអត្តកថាវិញជើងឆើតទៀតប្រាប់ឲ្យល្អិតជាងនឹងទៀតខៃមកកឡុកក្លៀតបងមកថតឯងគ្នាសល់ទេ អ្នកអត់ដែរបានរៀនអ្នកអត់ដែរបានរៀនអត់ដឹងអ្នកបួសបានរៀនក៏នៅអត់ឲ្យញើទៀតចឹង ហ៎ អ្នកខ្លះបួសអត់បានរៀនហ្នឹងថាទេបើអត់ដឹងហ្មងអ្នកបួសបាន ញើតអីចុះមកហេរិអតបៈមិនមានវាញើតមកពីណារៀនគាត់តែមិនដឹងរៀនរឿងសញ្ញាហ្នឹង ទៅពេលលោកគ្រូបរៀនហ្នឹងអត់ប្រាប់អត់បញ្យល់ទេ អត់ពយល់មិនពយល់ទេចុះសិនពយល់សិនខ្លាចមែនឥឡូវមិនបាច់ចាំនិយាយអីច្រើនទេគេប្រាប់តែផ្លូវបងឯងធ្វើវិជាលោកីបើកសាលារៀនហ្នឹងអត់ប្រយោជន៍ទេអបាយភូមិខ្ញុំនិយាយរាល់លើកបរៀនគេឲ្យរួមឲ្យវល់ពេញហ្នឹងអីហ្នឹងវាយមានស្អីល្អណាស់តែវាយនៅទៅធ្វើទេមិនម៉ែព្រមខ្លាចផងទៅអត់ដែរគិតទេចុះ អត់ទៅលោកគ្រូ គិតវាយធ្វើអត់ទេ នៅ
ខ្ញុំអ្នកបួសផ្សេងក៏គេដឹងចឹងខ្លះដែរតែនៅធ្វើបើអាទុកអាកន្លែងហ្នឹងវិញណាយល់ទេ ចា មានអីខុសពីបងឯងខុសតែ uniform តាបើមិនរក្សាមានអីខុសของបងឯងចឹងបានអ្នកបួសហ្នឹងសំខាន់រឿងវិន័យបើអត់វិន័យទេមិនដូចតែផ្សោតនឹងមានអីខុសគ្នា ចា សំខាន់រឿងគោរពមានសិលយល់ទេ ចា បួសឡើងរត់ទៅធ្ងន់ទៀតណាបួសឡើងហើយត្រាបាត់រហូតបើអត់គ្រប់តាមធម៌ព្រះអង្គហើយបើរៀនដូចខ្ញុំអីការហេរអត់តបាខ្ញុំក្រៅកាហាយខ្ញុំមិនហ៊ាននៅលេងសើចជាមួយស្អីលោកកៃក៏អត់លោកគាត់ក៏អត់ដល់ទាំងពីររសជាតិកាមគុណក៏ស្រីប្រុសក៏មិនស្គាល់ហើយធម៌ក៏មិនបានអាណានៅធ្វើអីទៀតមិនរត់ប្រូចយល់ទេ ចា យ៉ាងហោចណាស់បានស្គាល់មួយដែរវិញធ្លាប់គិតអញ្ចឹងអូខេតោះអញ្ចឹងលោកប្រាប់ថាពាក្យថាមេធុនហ្នឹងលោកខៃថាយោសោអសទ្ធម្មោមានន័យថាម៉េចគឺជាអីគេអសទ្ធម្មោអសទ្ធម្មោប្រែធម្មៈហ្នឹងប្រែថាការប្រព្រឹត្តគឺការប្រព្រឹត្តរបស់ជនអសប្បុរសយល់ទេណាណាហើយគៀមធម្មោគឺជាការប្រព្រឹត្តរបស់គៀមធម្មោម៉ៃឲ្យប្រែធម៌របស់អ្នកស្រុកអសប្បុរសគេធ្វើរឿងហ្នឹងធ្វើអត់ទេ សប្បុរសធ្វើ បើ ហើយអ្នកស្រុកយើងរងឯងធ្វើ ធ្វើ ធ្វើឲ្យថែមពិធីអីឲ្យវល់ថែមទៀតដើម្បីប្រកាសប្រាប់គេថាអញធ្វើអាហ្នឹងហើយមែនទេ ចា បាទលោកគ្រូ អត់ខ្មាស់គេ ហើយព្រះអង្គប្រាប់ទៀតថាវៈសលៈធម្មោណាហើយបំទៅរករឿងប្រពុតទៅរករឿងគ្រូណាណាជាទង្វើរបស់នេះអាកន្លែងនេះវៈសលៈប្រែថាម៉េចរបស់វៈសលៈប្រែថាថោកទាបអន់របស់បុគ្គល ធ្វើថប់ទៀត បំមាត់ថោកទៀតពីមាត់ថោកទៀតអស់អ្នកស្រុកនេះ ព្រះអង្គអ្នកថាតា អត់ទេខ្ញុំមិនមែនថានឹងនឹងឯងដូចថោកពេលនៅនាំពេលនៅពេញដីទៀត ហើយអូនតែឯងក្រិនបើ របស់បុគ្គលថោកទាបរបស់ជាទង្វើដ៏គ្រោតគ្រាតតថឡើង ទុតធលាំងគ្រោះគ្រៀត ហ្នឹងហើយដល់អោកន្តកម្ម អត់ទេមកក៏ ទង្វើដែលមានទឹកក្នុងទីបំផុតឬថាទង្វើដែលមានទីបំផុតគឺទឹកហើយមួយទៀតគេថាម៉េចជាទង្វើដែលបុគ្គល2នាក់គឺស្រីនិងប្រុសក៏បីដល់យ៉ាងល្អក្នុងទីស្ងាត់ណាមានន័យថាក៏បីប្រព្រឹត្តទង្វើដែលបរិសនិងស្ត្រីក៏បីប្រព្រឹត្តគ្នាតែ2នាក់ក្នុងទីស្ងាត់នេះអោកម្មតិកាំងនេះតើមើលពីអោកម្មតិកាំងហ្នឹងអត្ថកថាលោកខៃមិនមានទឹកជាទីបំផុតយល់ទេ ឃ្លាត ប្ ចា រាប់ មានទឹកទីផុតឃ្លាតចាក់ លោកខៃឡើងអស់លីងបងថោនមកចេះតែបងថោនឯងមែន ឲ្យយកមាក់30ហ្នឹង មានចេះ អ្នកសា ខ្ញុំចេះតែធ្វើអកុសល ចឹងបានថាកាឡូអ្នករៀនផ្លូវលោកចប់បណ្ឌិតអីមករៀនធម៌អីចំពោះមុខធម៌សរោសុទ្ធហើយក៏មកអួតអីហ្នឹង រហ័សសាំងខាងម៉េចលោកគ្រូ ណា រហ័សសាំងលោកគ្រូ រហ័សសាំងក្នុងទីស្ងាត់ពូ ទីស្ងាត់ វាយ៉ាង
ខ្ញុំកំពុងរកអត្ថកថាបើកមើលតិច ហើយទៅនៅ ហឹក ក្នុងទីស្ងាត់មែនលោកគ្រូទោះធ្វើអីក៏ដោយឬក៏មិន មែនទេមានន័យថាប្រព្រឹត្តពីរនាក់ក្នុងទីស្ងាត់ អត់តែកាន់តែកាង ប្រព្រឹត្តពីរនាក់ក្នុងទីស្ងាត់ស្រីប្រុសសមានេះប្រើគេប្រើពាក្យមិននេះលោកប្រើពាក្យថា យ៉ាងភៈយៈ វៈយ៉ាងវៈយៈសមាបត្តិអាសមាបត្តិនេះប្រែថាចូលខ្មែរយើងហ្នឹងចូលនៅចូលដល់ព្រមនៃបុគ្គលពីរនាក់គឺប្រុសនិងស្រីណាក្នុងទីស្ងាត់ដោយមានទឹកជាទីបំផុតអ្នកខ្លះគេប្រែថាមានការចេញទឹកជាទីបំផុត ហើយអញ្ចឹងបងហានហើយនឹងបងវណ្ណថោននិយាយខុសត្រង់ណា បាទ នៃច្រើនឲ្យឃ្លាតចាក់ទឹកអសជៈឃ្លាតចាក់ អានោះរឿង ហើយ ត្រូវ រឿងសឹក អានេះគេនិយាយរឿងមេធនបងស្រី អាហ្នឹងហើយ នេះ ខុសរឿងខុសគ្នាពងនិយាយរឿងពីរមួយទៀតប្រព្រឹត្តមិនប្រព្រឹត្តមានស្ត្រីតែឯងឃ្លាតតែខ្លួនឯងនោះនោះអានេះគេនិយាយនេះគេនិយាយរឿងមេធនណាអានោះបងឯងនិយាយរឿងត្រូវអាបត្តិដោយនឹកឃើញខ្លួនឯងតា រឿងអានោះរឿងសង្ឃជាតិពិសេសផ្សេង ចា មិនបងធីតាតវ៉ាមិនមែន ខ្ញុំថាខ្ញុំអានហើយខ្ញុំស្ដាប់លោកគ្រូចុះលោកគ្រូឡើងខ្ញុំនៅតែគិតថាបងវណ្ណថោននៅបង្ហានគាត់និយាយវាត្រូវវាអត់ខុសហើយលោកគ្រូថាខុសត្រង់ណាខ្ញុំរកកន្លែងខុសវាអត់ឃើញ ចឹងមើលមិនដឹងកន្លែងខុសទៀត អត់ដឹងប្រែចុះប្រែឡើងអានងឯងនៅតែអានងដដែលលោកគ្រូគាត់តែមួយភាសាបល័យភាសារៀងការទូតរៀង ណា បច្ចេកទេសហើយចុងក្រោយនៅតែអានងដែរនោះ កុំប្រើពាក្យរួមភេទប្រើពាក្យរួមសង្វាស់វិញវាស្តៀងធ អត់ ម៌ ហ្នឹងហើយតួប្រើអីក៏ដោយយើងគ្រាន់ដឹងថាអានង អញ្ចឹង វានៅតែអានង សន្តិវៈ តែឥឡូវលោកគ្រូខុសផង ប ណា ងប្រាប់ថែមនេះបងនិយាយពីរឿងការប្រព្រឹត្តឯងអញ្ចឹងហ្នឹងអានងនៅបងឯងចង់និយាយហ្នឹងណា ហ្នឹងហើយអាន ជា ង ការប្រព្រឹត្តរបស់អសប្បុរសជាការប្រព្រឹត្តរបស់ពួកអ្នកស្រុកជាទង្វើថោកទាបរបស់បុគ្គលថោកទាបធ្វើជាទង្វើដ៏គ្រោតគ្រាតដែលនាំនេះទៅធ្វើអានង ឆៃនឹងមិនអានងខុសត្រង់ណាទៅតែអានងនិយាយចុះនិយាយឡើងនៅទៅតែអានងដែរហ្នឹងគោដៅអានងហ្នឹងលោកគ្រូប្រាប់មើលខុសត្រង់ណាអូកន្លែងខុសឃើញទេ ចា ចាស្ដាប់មួយថ្ងៃទៅនៅតែអានងដែរ ក៏ដិតដាមនឹងអានងដែរបង ហេគេកើតមាក់នឹងអានងណា ចាំរៀនពីអាហ្នឹងហើយ ទៀត នៅគឺ ឥឡូវ មាក់ ឥឡូវព្រះអង្គបញ្យល់ទៀតតែបដិសេវតិនាមឈ្មោះថាសែបហ្នឹងគឺអីគេយោនិមិត្តេននិមិត្តតាំងអង្គជាតេនអង្គជាតាំងអន្តមសោតិលផលមត្តំបិបវេសេតិអេសោបដិសេវតិនាមពាក្យថាសែបហ្នឹងព្រះអង្គប្រាប់ថាអឺ និមិត្តទេ គឺរុញបញ្ចូលនៅនិមិត្តដោយនិមិត្តនៅអង្គជាតិដោយអង្គជាតិណាសំបីដល់ហើយទៅត្រឹមតែក្របល្ងក៏ឈ្មោះថាសែបដែរយល់ទេបងថា ចាលោកគ្រូ ចូលត្រឹមប៉ិនក្របល្ងមកនេះក៏ឈ្មោះថាសែបមេធុនដែរ ឲ្យតែមាក់និងមាក់ប៉ះគ្នា បងធីតាគេមុនសួររឿងម៉ែហ្នឹងយោជាយ៉ាងទីមកគេណែមិនមកនេះមិនភ្នែនេះមិនភ្នែមិនមកនេះមិនណែនេះតែមីនេះមិនគូអង់គ្លេសតែមិនមកអ៊ីងឡាសើសិន បងធីតាក៏ច្រឡំឃើញតែប៉ុណ្្នឹងអាតាមមាក់ផ្សេងទៀតនោះក៏វានៅត្រង់មាក់ផ្សេងទៀតនោះក៏ឈ្មោះរសេពមេថនដែរ តោះខ្ញុំយល់ពីប៉ុណ្ណឹងបានអន្តមសោសំបីតែជាមួយសត្វដេរិឆានក៏ឈ្មោះថានេះមានដេរិឆានញីមានមនុស្សញីមានស្អីណាទេវតាញីបរាជិកោហោតិអសង្វាសោប្រៀបដូចជាអីបរាជិកោហោតិប្រែថាជាអ្នកចាក់ត្រូវបាត់បរាជិកខ្មែរយើងប្រែហ្នឹង
មានអ្នកជាអ្នកចុះចាញ់ពីសាសនានេះប្រៀបដូចជាបរោះដែលមានក្បាលដាច់ហើយមិនអាចតវិញបានទេណាកាលណាវិខខ្សែមេធុនប្រៀបដូចដាច់ក្បាលចឹងយល់ទេហើយតែយើងខ្សែមេធុនអត់អីលីងអត់មានដាច់ក្បាលហើយមានបានកូន លោកគ្រូអញ្ចឹងចុងក្រោយទៅមេធុនហ្នឹងគឺសង្វាស់មែន លោកគ្រូក៏ប្រឡប់យើងណាអូន សរុបទៅសង្វាស់មែនលោកគ្រូអានេះយកនិយាយពាក្យបច្ចេកទេសត្រឹមត្រូវអស់ហើយណា មិនសង្វាស់តែមួយនេះទេ ឥឡូវមើល កន្លែង រឿង ហ្នឹង ហ្នឹង កន្លែងហ្នឹងព្រះអង្គមានពាក្យ នេះ កន្លែង 3 ដ ហ្នឹង កណានេះ3 ចា ដក នេះ នេះ លោកគ្រូដូចខាងលើកន្លែងលេខ55នេះមេធនអ្នកធម្មោនាមៈហើយរៀបរាប់មកអេសោមេធនអ្នកធម្មោ ហ្នឹងហើយ ដល់ពី រៀ ត បរាប់ ក្រមបដិសេវតិនាមៈហើយចុងក្រោយនៅតែអេសោបដិសេវតិនាមៈ sao bà ព្រះ đệ អង្គពោល ហ្នឹង ពីរដងអញ្ចឹងទៅអីមកក្រមក៏ពីរដងអញ្ចឹង អានេះយោត្រឹមប៉ុណ្ណេះមកវាយោរហូតណាអេសោមនុស្សណាមនុស្សយល់ទេ តែនេះបដិសេវតិក៏ដោយមេធនធម្មោនាមៈនៅតែពីមានណាក្រោយអាមុខហ្នឹងដាក់ថាឈ្មោះថាមេធនអ្នកធម្មគឺអញ្ចឹងហោហែមកហើយណា ណា ណែអ្នកដែលប្រព្រឹត្តអា ឯ នោះ ណាឯនងឯងអាស្អីនៅមួយគ្នាមិញហោហែជាទង្វើបើសឯណាអានងឯងគេហៅថាមេធុនឈ្មោះថាមេធុនអញ្ចឹងអានេះ ចា អាណាឯណាអានេះអនុ ចា ឲ្យរៀននេះរួចហើយសព្វនាមរួចនៅសួរវល់ទេបងថយមានចាំមានអីយ៉ាប់រៀន2 ឆ្នាំ 3 ឆ្នាំហើយ អូនធីតាមិនសំឡេងទៅអានេះមិនតាំងហ្នឹងឯណា តើឥឡូវខ្ញុំនិយាយរឿងហ្នឹងខ្ញុំគាត់តែចង់បញ្ជាក់ពីរឿងពិខុទេមិញហ៎តែវាជាប់នៅក្នុងសិក្ខាបទហ្នឹងនិយាយទៅក៏ខ្ញុំទាញមកទៅ យើ តើ អស់មកកុំឲ្យនៅសង្ស័យ កា តែ ល អ តែ ញ្ចឹងឥឡូវនិយាយជារួមទៅខ្សែមេធុនហ្នឹងគឺរួមភេទខ្សែសន្តិវៈខ្សែអឺសង្វាស់ហ្នឹងត្រូវអត់លោកគ្រូ ដឹងអី អ ខ្ញុំ ត់ អត់ដឹងដែរ អត់ខុសណាចុះបើមិនលោកគ្រូថាខុសដល់ពេលឥឡូវវាស្ដាប់ទៅវាអត់ឃើញកន្លែងខុសអញ្ចឹងខ្ញុំសួរលោកគ្រូវិញនេះសួរដល់ល្ងងមែនតែនហ្មងថាឥឡូវវាត្រូវហើយណាព្រោះយល់ថាអញ្ចឹងតាំងពីដើមមកណាយល់ថាអញ្ចឹងចាយល់ដោយបងបន្ថែមដោយបង្ហាញអញ្ចឹងឯងថាអានង ខ្ញុំអត់ដឹងដែររួមសង្វាស់មិនរួមមិនខ្ញុំដឹងតែមេធុន តែយើងឯងក៏ប្រៀបថាហ្នឹងហ៎ អោះមើលមេរៀននេះសិនទៅណាបាត់សិនថ្មីឃើញកណ្ដពាក្យពិខុហ្នឹងហើយខ្ញុំចង់បកស្រាយទៅនេះបងចង់បកស្រាយថាពិខុដែលគេប្រើត្រឹមពាក្យវាហ្នឹងណាគេចង់និយាយថាពាក្យពិខុនេះបើអត្តន័យវចនដ្ឋវាដោយវចនដ្ឋរបស់ពាក្យពិខុហ្នឹងណាវាមានន័យថាឃើញភ័យក្នុងសង្សារវដ្តក្តីដែលយើងហៅពិខុដោយឈ្មោះថាជាអ្នកទ្រទ្រង់នៅសម្ពុតដែលខូចខាតណានៅសម្ពុតដែលខូចខាតជាដើមក្តីអានេះគេដកពី3ដកមកពោលអានេះគេដកវចនដ្ឋរបស់អត្ថកថាខ្ញុំចង់បង្ហាញប៉ុណ្ណឹងហើយអត្ថកថាមិនមែនពោលប៉ុណ្ណឹងទេពោលពីពិខុនឹងថាភិក្ខតិតិសង្សារេបយ៉ាងអេកតិតិភិក្ខុស្អីគេលេសេភិនតិតិភិក្ខុអ្នកបំបែកនៅកិលេសអីទៀតអឺភិក្ខតិយាចតិតិភិក្ខុនេះអាពាក្យនេះដែលយើងចំណាំយកមកប្រើតែអាពាក្យហ្នឹងគឺវចនដ្ឋតែអាពាក្យនេះគឺជាពាក្យពុទ្ធដីកាដែលសំដៅដល់អត់មានជាវចនជាអភិនៈបរិបតិកបៈពាក្យភិក្ខុនេះដែលព្រះអង្គសំដៅទៅលើអ្នកណាដែលទ្រទ្រង់នៅសម្ពុតដែលខូចខាតណាដែលបែកធ្លាយហ្នឹងដោយតម្លៃដោយការប៉ះខ្ទប់មានន័យសាច់កណាត់ហ្នឹងលែដោយសម្ផស្សហ្នឹងគឺមានន័យថាសាច់កណាត់វាលែងល្អហើយខូចខាតដោយតម្លៃយកលក់អត់បានទេអត់បានថ្លៃទេសម្ពុតលោកដោយទៀតដោយពណ៌មើលទៅក្រិចយល់នៅអាហ្នឹងគេហៅភិនៈបែកធ្លាយយល់បងថតនេះភាសាបាលី លោកគ្រូចា រៀនមើលបាលីចឹងមកទៅមកញញមើលសម្រាប់បានយល់
ok toán á ba để màu khả sang vạ sang vụ tảo hay cái xua ta sẽ tức việc ba để màu cứ sắc hạ bọt sal nâng nhưng mà bây giờ việc này hay việc ba để màu mình này thấy mấy phơ bộ cô đại đã xa đó à ba tệ nó ba đã xa nhẹ đã xa là sắc hạ bọt này hay màu khả nó cứ phơ ở trên việc bài về phùng nhé trên việc bài về tục chỉ đào mình này tha việc thà ba để màu nó cứ ba thá chia côn là thô chia sâu đáy nhang nè đã xa sâu nó nè đã xa sạc hạ bón nó ở phật phí tục miền à bài tục chỉ đào nó việc ba để màu mình này chẳng xe con ấy chẳng là không phạm nó không mưa và lấy hộp cho ngon mưa và lấy hay gì mà nật ru linh tiệt Cá khử. việc sang và răng nó cứ sang vào răng ca sang ruộng hay việc ca sang ruộng này là chỉ mua rồi bó việc thà ca đôi mấy hai thằng sang ruộng kịp vô việc sang ruộng những nốt tích tích vì lớn đấy trong mà thằng bỏ công phơi thật mẹ nó mau những thiếu méo sưu nốt riêng rồi đấy sang vào răng sang chăm nhưng print chạy này giờ tôi mơ sao giờ tôi mơ mạch bỏ cung nó bỏ lùi trở sang vào răngคือการสังรวมเพียงถ้าสังรวมนั่นคือลงประโยชน์ทำไมถ้าchỉมั่วในการมันประพฤติกันล้อในเนี่ยเปลี่ยนยังไงทำไมเนี่ยกายกะเบียจิกะสักการประพฤติกันล้อnữa mình tung vớ đãประพฤติตามเพลงกายnữaตามเพลงวิจารgiờ là đấy nên cái hai thằng ruộng cam mình bật bật cần lón nó cái áo chúng ta thằng ruộng rồi đấy chân cục trong mà là lột chỉ tụi tới cái chào lột thò vì nấy thà lột thò vì nấy thơ bột nhưng thà bông thơ bột mẹ cái này nó cả là thơ cào thơ liềm nó còn đấy vậy đấy ui tụi họ khơi con của mong cái xã đai cho mong người ta bắt đây cái bắt chương cái còn chạp kế mình thơ thơ bột cái này nè cục chạy từ trắng cục chạy từ hiền nhưng dây trai bằng thì đã គឺថាត្រូវ ហើយលោកគ្រូខ្ញុំក៏សម្រួមដែរលោកគ្រូមិនបាច់ដល់ថ្នាក់អីណាវែងឆ្ងាយទេខ្ញុំក៏អត់ទៅអង្គុយមកវិញខ្ញុំសម្រួមសិនដែរ chẳng ឲ្យតែមកពីអង្គុយមានចរិតមួយនៅសម្រួមឡើយព្រោះតែពេលកលេសវាអស់ទាញទីទៀតទៅសម្រួមឡើងកើតមកវិញទៀត chẳng ទៅមកដែរ việc bàn mà sẽ thu đây nào bông cái bột bàn phật phật đây cột bàn mà sẽ thu đây đó chừng vô đó này ba để màu khạc mê vậy ba để màu khạc đừng ai sang vào đó ba để màu sang vào đó ca sang rúm cứ ba để màu nâng cả tháp ba để màu sáng vào đó tên là ba để màu sang vào đây sang táo ba để màu sang vào tàu mình này thá sang rúm thì nè nơi sang rúm đó ba để màu sang vào đó úp bạc cái tao sầm mà pan nào sầm man nào cái tao tệ ạt thảo mình này tha trôi từ sừng rúm đó trôi từ căn sừng rúm đó nữ ba để mọc sang vào hay đó việc vi hà tệ nó cái khai dễ ý thì dạ tệ bị ý thì dạ tệ nó mình này mấy ý thì dạ tệ mình này tha phát đạch ý thì dạ tệ lục hay sầm anh tha property không area bọt buồn để bài thả ruột nơi bị vì hà tệ nó cứ bên đây thì bài tôi tới bài thả ruột nơi giờ đấy cùng nơi ruột nơi chẳng cứ cơ property area bọt buồn nó cả ý vì dạ tệ cả hai tháng vì hà tệ tại thiệt bất biện nó vào bên trên tới bài ở tới biện tới màu vì vị bộ bọt hà nạ thiệt mình đây tham phát đạch hà thiệt vị bộ bọt hà nạ thiệt mình đây tham
ផ្ដាច់នៅអេរិយាបថមួយមាននាំទៅនៅអត្តភាពដោយការផ្ដាច់នៅអេរិយាបថមួយឧទាហរណ៍ឥឡូវបងឯងកំពុងអង្គុយផ្ដាច់អេរិយាបថឈរផ្ដាច់អេរិយាបថដេកហ្នឹងបង តា ចា ដោយអេរិយាបថផ្សេងអញ្ចឹងមានន័យផ្ដាច់នៅអេរិយាបថមួយដោយអេរិយាបថផ្សេងយកអាមួយទៅផ្ដាច់អាផ្សេងអាហ្នឹងពាក្យវិហារតិដែលប្រែថារស់នៅយើងប្រែគង់នៅប្រថាប់នៅរស់នៅហ្នឹងបល័យមានអត្ថន័យនេះហើយឥឡូវចូលមកពាក្យអាចារៈសមាបណ្ណោអាចារៈគូចារៈសមាបណ្ណោតិអដ្ឋោបាលីយ៉ាងអាកតនិយេនេវវេទិតាពោគេថាពាក្យហ្នឹងអត្ថរបស់ពាក្យហ្នឹងជាដើមក៏បីដឹងតាមន័យដែលមាននៅក្នុងបត្រៃវិដកទៅដោយដែលព្រះដ៏មានពភាពព្រះអង្គទ្រង់សម្ដែងថាហើយបត្រៃវិដកនៅណាឃើញដាក់លេខយោងនេះព្រះអង្គសម្ដែងអាចារៈគូសារៈសមាបណ្ណោតិអដ្ឋអាចារោអដ្ឋិអនាចារោអដ្ឋិអូខេហើយបានគេយល់ថាដូចនេះហៅថាអនាចារដូចនេះហៅថាអាចារៈឥឡូវយើងមើលបន្តិចអើយមិនបានធ្វើសភៅហត់រៀនយកចឹងមកចាំធ្វើតាមកូនខ្សោយកម្លាំងណាបងទីណាឥឡូវចង់ខ្សោយជាមួយឯងមកហើយ មិនក៏ខ្សោយលោកគ្រូ បាទ បើស្អីគោអីខ្ញុំជូននៅភាសា អូអត់ ខ្លាចឡើងហ៎ មិនខ្លាចឡើងទេបាទពីថ្មីអូខេចឹងលោកប្រាប់ថាតិចទៀតហ្នឹងលោកនឹងបកស្រាយពីអាចារៈនិងគោចារៈហ្នឹងណាដោយពាក្យថាអាចារៈគោចារៈសមាបណ្ណោហ្នឹងតាមព្រះបល័យក៏បីជាតាមន័យរបស់អាកតនិយេអ្នកហ្នឹងមានន័យថាដោយការមានដោយន័យដែលមានមកបាលិយ៉ាងហ្នឹងប្រែថាក្នុងឈានវិភាំងបាលិដកមានន័យថាក្នុងព្រះបល័យឈ្មោះឈានវិភាំងឧពាក្យហ្នឹងព្រះអង្គបញ្យល់នៅក្នុងឈានវិភាំងណាហើយលោកប្រាប់ថានៅក្នុងបទថាអាចារៈគូចារៈសមាបណ្ណោតិអេថៈក្នុងបទថាអាចារៈគូចារៈសមាបណ្ណោហ្នឹងវាមានពីរមានអាចារៈក៏មានអនាចារៈក៏មានដែរនៅក្នុងពាក្យហ្នឹងណាហើយបានលោកថាតដ្ឋបណ្ដាពីរនោះឯងអនាចារោលោកយាអនាចារោមុនណាអនាចារោរីអនាឆ្មៃហ្នឹងអនាចារប្រព្រឹត្តអនាចារធ្លាប់លឺទេ ធ្លាប់ ឥឡូវមកមើលពាក្យអនាចារព្រះប្រាប់នឹងពាក្យអនាចារយើងនិយាយដូចគ្នាអត់ណាអនាចារកាយិកោវិតកមោវាចសិកោវិតកមោកាយិកវាចវាចសិកោវិតកមោអាយ៉ាងមុចតិអនាចារោប្រែមកបងថាប្រែទីមើលលើកោកមក ការប្រព្រឹត្តកន្លងការប្រព្រឹត្តកន្លងតាមកាយតែប្រព្រឹត្តទៅតាមផ្លូវកាយការប្រព្រឹត្តកន្លងហើយប្រព្រឹត្តទៅតា ប្រ ម ព្រឹត្តអីគេប្រព្រឹត្តអីគេកន្លងប្រព្រឹត្តកន្លងអីគេ វិតកមោនោះប្រព្រឹត្តអីគេលោកគ្រូអត់មានដឹងថាប្រព្រឹត្តអីគេហ៎ក៏ប្រព្រឹត្តអឺអីគេ ប្រព្រឹត្តកន្លងនៅសិក្ខាបទដែលជាអាណារបស់ព្រះសម្មាសម្ពុទ្ធជាអំណាចរបស់ព្រះសម្មាសម្ពុទ្ធយល់ទេ ចា នឹងគេហៅថា វិ វិ ត ត ក កមៈការប្រព្រឹត្តកន្លងនៅគេ សិក្ខាដែលជាអាណារ សិ ស់ ក្ខាបទដែលជាអំណាចដែលជាអាណាហ្នឹងប្រែយើងហៅអាណាចក្រហ្នឹងគឺមានន័យថាចាក់ level ទៅរឿងអំណាចអាណាហ្នឹងប្រែថាអំណាចយល់ទេបងធីតាធ្លាប់ចេះទេ ចិត្ត អា ធ្ ណា លា ហ្នឹង ប់ហ៎ អាណាហ្នឹងមិនប្រែថាអាណាហ្នឹងใครអើយទេណាបងយល់អាណាហ្នឹងប្រែថាអំណាច ណាច ណាបងធីតាអូ
ok ចាលោកគ្រូចា ចឹងការប្រព្រឹត្តកន្លងនៅសិក្ខាបទដែលជាអាណារបស់ព្រះសម្មាសម្ពុទ្ធតាមផ្លូវកាយតាមផ្លូវវិជ្ជាឬតាមផ្លូវកាយផងវិជ្ជាផងហ្នឹងអានឹងឯងអាយ៉ាងរីអានឹងឯងរីអាវិតកមោនឹងឯងអាយ៉ាងវិតកមោរីវិតកមោនឹងឯងវុចតិត្រូវលោកហៅអនាចារោថាអនាចារពាក្យអនាចារគឺការប្រព្រឹត្តកន្លងនៅសិក្ខាបទរបស់ព្រះសម្មាសម្ពុទ្ធគេហៅថាអនាចារសពបំពេទុសីលយ៉ាងអនាចារោបើបានបងថតណូតឲ្យកត់ប្រែលុបយោល្អមកខ្ជិលប្រែទៀតទុសីលយ៉ាងរីភាពនៃបុគ្គលអ្នកទ្រុសិលសពបំពេទាំងអស់អនាចារោវុចតិនឹងត្រូវលោកហៅថាអនាចារឲ្យតែទ្រុសិលគេហៅអនាចារយល់ទេ ចាសូមបីចឹង vậy trụ sở đấy không thì là អឺអាបាច់ទៅទ្រុសសិលលោកគ្រូវាវារៀងរៀងកំសៃហ៊ានឆ្លើយដាច់ផឹកណាខ្លាចឆ្លើយថាខ្ញុំអត់បានទ្រុសសិលទេលោកគ្រូតែដល់ពេលឲ្យយើងវាចេះអត់អស់ហ៎អញ្ចឹងវាអាចក្នុងករណីថាអាចទ្រុសដែរអីចឹងណា không thấy vô trụ sở có này ក្បត់សិលមែនយើងដឹងទៅពាក្យមិត្តទ្រុសមិត្តអូនអញ្ចឹងយើងយកន័យមកទ្រុសសិលបានតែកុំយល់ទេទៅអញ្ចឹងខូចសិល vậy បាទលោក vô có này trụ sở បងពីដាក់អត់យល់មែនទ្រុសិល ខ្ញុំខ្លាចខុសបងខ្ញុំឥឡូវរៀងខ្លាចខុសច្រើនជាងមុនបងកាលមុនរៀងហ៊ានណារៀងភើនអញ្ចឹងឥឡូវអត់អីបងអើយឬរៀងទៀប ហ៊ាននិយាយថាយល់ទេឥឡូវឲ្យតែហ៊ាននិយាយថាយល់គ្រូសួរដឹងតែ វ បងណាខ្ញុំឲ្យថាអត់មានអត់ទ្រុសបង ចា បងអាសំណាងឲ្យអត់មានឆ្លើយដាច់ថាខ្ញុំអត់មាន អត់ហ៊ានទេឥឡូ ទ្រុ វ ស នេះ សិល អត់ហ៊ានទេខ្លាចពីទ្រូហ៎តែយើងចេះវាមិនដល់ អត់ទៅយល់ចេះអូ nó pù xây nhỏ kia hái ra pù បងសេងជួយពយល់តិចមើលទ្រុសសិលនឹងវាល្មិចទៅធ្វើមិនខ្លះបានទៅ លោក ទ្រុស គ្រូ សិល ឲ្យអត់ទៅទៅយល់ហើយមិនអត់ទៅយល់ចេះ ការប្រឡងនៅសិក្ខាបទពីដើមហ្នឹងឈ្មោះថាទ្រុសិលដែរ It's learning time ហើយ បងទីតាចេះថៃបើយកសភៅថៃនេះទៅមើលល្អ តែបើលោកគ្រូអានឲ្យស្ដាប់ល្អជាងនឹងទៀតខ្ញុំអត់ចូលចិត្តអានទេចូលចិត្តស្ដាប់ ចឹង បើលោកគ្រូអានមកត្រឹមទំព័រហ្នឹងគ្រូចំណាយពេលអាននឹងស្ដាប់បណ្ដោយល្អ nha chua nhóm rồi ទេបាក់លោកគ្រូណា nhưng lấy trong cách si ngồi thuộc giangនៅថៃមានហៅថាម៉េចមានអតីតអ្នកបួសមានគេហៅថាម៉េចអតីតអ្នកបួសលោកគ្រូភ្លេចហើយ tết មានទឹកដែលសឹកមកគេជួលគាត់ឲ្យធ្វើកិច្ចការងារតែធ្វើរឿងសិភៅធម៌រាប់សិបឆ្នាំហ៎បង còn miền bon dương nhóm trong miền Na chul គេ nhóm ជួ rồi ល lôi kia mà riêng គាត់បន rồi រាប់ nhóm អា chul ចារ្យ kia ធ mà ម្ម riêng តាអាចារ្យធម្មតាណាលោកគ្រូ này để riêng chọn được phù miếm này nó khăn ចាហើយគេជួលឲ្យទៅធ្វើការងារធម៌ còn đợi cho tới play có khăn đây có khăn có thơ ra gang nghe thôi thì chul là hốt chul là khúc lại គាត់ nhóm ចេះ mình Na chul miền tây chul kia mà riêng với lại លោកគ្រូបាច់បារមី
vì cừu bờ lâu ấy sao nhom chua lại điên này bờ riêng con hả ở lục cả khai con tiết này thì rong ba bữa sẽ chua lại điên đấy mà kết mơ បងអត់ដឹងទេមកពីពិបាកអញ្ចឹងណាបានជាថ្នាក់សិលហ្នឹងគឺអេថ្នាក់បល័យហ៎បងថ្នាក់ពេកឃើញមួយផ្លេតចុះឈ្មោះ100នាក់ជាងហ៎ឥឡូវលោកគ្រូចាញ់កុំសើណាលោកគ្រូសល់70នាក់ជាងរឹងណា tên là bong lui mến តែអ្នកបងលុយជាង70នាក់ហើយនៅលោកគ្រូមិនលុំលុំទេណាកូនទៅលោកគ្រូមកគ្រប់នេះគួយចាំរៀនដល់តម្លាក់លីងចូលអាងកព្រូហ្មងនេះក្រុម ok lấy តាមបងអីនេះតោងជាប់ទៅជាចៃស៊ូ chạy xuống đang có xuống ta lẹ ជំនាញស៊ូមកបងឯង ở đây cho ដល់ nên មក xuống ខោដល់មកចូលគួយចាំហ្មង ok là chúng chưa lại như thế chân pịa thả tru sal lắm mi bà prai tam pịa khi vẹn này bộ cul trời sal batu hai bà prai tam pịa kia chân mình này trời sal batu hai mình này nó mấy mình này thay dương vì chỉ nè trời sal batu nó vào miền sau đấy đặt sal ở chân tới cái hai sal batu chân oi tại rồi ca và miền chỉ nè mình miền sal lắm cái hai thá anh cha ra tận ở hỏi ban lưu lương thà nè sông bay từ ca trình châm chỉ vật đại đời mình cha chỉ vẽ nó bọn nè buồn nữa có chúng thà ná cha đây bài mưa mưa chứ ba lại nè hay nè buồn ngày có thời khác mưa chứ ba còn thì đa ចាលោកគ្រូ nè nè hay ná cha rạ sót á hay ná cha rạ bè với mình óc sót អត់មាន nè សិល nè hay để bọn ai score ấy thư ấy nhưng mà ai mưa con ai tới nhom mình chơi thật tha đi nè chẳng មើ bị លថ្ងាស់មែនលោកគ្រូសើបល័យនោះ về lục tiền nên ở vì lục vào thầm ấy ý thế không xa xa đi e cả chào đi bị khổ phụ khla đấy trong bè rồi chứ nên là bị khổ phụ khla không xa xa đi ý thế không xa xa đi hết không à ý thế cái cháu cả bọt ý thế bông nắng e cả chào bị khổ ru khla không xa xa đi nè chi vì căng nhăn chỉ vật cặp bê tệ ao sầm rạch rồi mấy ao sầm rạch miền đây thay chỉ chăm chỉ vật mấy cha chi về nè đòi mấy cha chip mấy cha chi vẽ đòi ca chỉ chăm chỉ vật đấy không hỏi lúc bạn đi rồi ca chỉ chăm chỉ vật không nó sẽ khác nhé này bột thẻ biệt thả bột thẻ vào đây cột thế nè này biệt thả bột thẻ vào đây cột thế nè nữa miền này tha đại prasamaสัมพุทธ bỏng ตรงแต่เดียนพุทธะประเดกฎเทนเนี่ยได้พระสัมมาสัมพุทธตรงแต่เดียวจำชีวิตโดยมิจฉาชีวะได้พระสัมมาสัมพุทธตรงแต่เดียวอย่างไรมีนใส่กี่ครั้งวิโลเตียนเนน่ะวิโดยการเอาอีหนึ่งวิโลไปได้ไหมวิโลบ้างโป่งใส่เนี่ยมีในท้าเอาอย่าใส่tự nhiên nhuộm chân tới làm về khi chỉ là kha ao đi ao nụ kia đó nè bắt tạ tiền nên ở vì xong bay tạo structure đấy nên sao đây mấy cha chi vẽ vậy đấy bốc phạ ao gì bốc phạ và cả phá lạ ra là mấy ឡាយឈឺ khai hay cho xị na nè tần đã cặp thần nạ tiền này là vì này ra mà ជួយចាក់ថ្មិញមែនអីគេនេះលោកគ្រូ ừ
ao cả chơ ao phải chơ ao krương sẽ na đi phải krương krương làm o nữa ដូច krương ថ្មិ làm ញ o nâng mấy ជួយស្ទុន ở đây chơi stone là mà cào tân đã cặp thân này tân đã cặp thật nâng đói chơi stone đói krương làm o nâng đói ní mà sai krương làm o xị na nè đấy phải thầm xị na nè nó phải thầm mà sai krương làm o ở sai hay tân đã cặp thả nó phải thả chơi chơi stone chơi scorpion chơi stone đấy chơi đôi thông minh nhá mày đá cái chơi đôi thông minh trả đôi thông minh nhá trả đôi thông minh mày đá ao chân gạt bán đấy trả độ cam nhẹ ta dạ vì trả độ cam nhẹ ta dạ vì nó phải thả đôi ca đôi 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 cả thật đôi ca thì gì mày dừng giấy đặt luôn đôi ca thì giấy đặt luôn chỉ đạt đôi ca đôi khi vậy này của cô chỉ nè đặt luôn đấy phải làm phía chẳng đôi ca giấy đặt luôn mục hạ sô bạc phía ta dạ vì anh ấy xâm lo đôi ca ôi đời đời ca ôi xâm lo xâm đáy chân class xâm đáy chào class của sọc phun miệng sọc sọc điên mà si từ lo xâm lại bẹ không vô đấy toàn này bảo hơi là bán Paris Paris đã ta dạ vía trang cà phê xin kê nợ vía anh nhận tara train nợ vía đời ca tờ tuol trên trăm khmei phải thế đời ca tờ tuol bình chuôn po rồng miên đôi cầm lặng small phải giờ xa kê chuôn po nhiên chuôn xa kê xa ta chỉ chập chỉ vật khâu thằng giờ đấy anh chị đau chứ này phải bán đôi mới cha chỉ vậy đại prasama samput prong trúng là cái tẹt bia là mùi khơiคือเนี่ยบัวเธอยังจะบ้านเนี่ยtrong làm gì á chàng đó là vòng thật ចា dương sờ bái á nhà lục tính đi nhà lục tính luôn nhà lục ho cha xong bây giờ non xa các bạn tra bắt tôi về nhà ăn bán này nhà khâu rương ăn bán vào chưa bị na cha đã đấy ចា xong bây giờ chăm chỉ vật khâu nó mình chăm chỉ vật khâu nó có chuyện na cha đã đây tất thạ cả tầm mau a cha rao ca gì ca vì ta cầm mau vì chạ sĩ cao vì ta cầm mau ca gì cao chạ ca gì cả vì trực này tờ tre tre mới ca gì cả vì chạ sĩ cao vì ta cầm mau yang vô chete a cha rao mình hay thạ a ca đại dương mình bật cần long đòi cài nó sẽ khảo vào đòi cài đòi vì cha rồi có đòi cài đòi vì cha đấy anh nên cái hai việc thầm ấy a cha ra lục vụ tôi là ngày muốn xua nhưng bị a cha ra nên cô cha ra tí chứ mau thì gì đấy tí chứ cô cha ra lục vô là lấy kêu vô là a cha ra nên là a cha ra đang sân vô lấy អរគុណគ្រូ và បាទ sắp cô bệ xây lại sang vào đó a cha rào ca sừng rùm sâu tầng ó nữa đây sừng rùm không sâu tầng ó nó a cha ra tầng ó chẳng mà lục vô thải thì cả chi nè về lục tiền nền ở viết nè bát tạ nè bọc bạ nè lạ nè xị nà nè nè ấy cái đấy
tanda kata kata tiene na vía nè pa đủ cam mẹ ta ya vía nè mục hạ su bạ pa su bịa ta ya vía cứ amon ta tại bạn để xài đói ca chỉ chăm chỉ vất mình phơi đời ca chỉ chăm chỉ vất khẩu tề mày đấy ចា គឺមិនធ្វើដល់អញ្ចឹងនេះអាអ្នកនេះទៅប្រែអ្នកនៅនេះបងថោអ្នកនេះត្រូវយកមកប្រែគួបជាមួយនឹងកាពេតេអ្នកកាពេតេហេបល័យសេអ្នកនៅនេះតែសេចក្តីមកជាប់នៅនេះហើយរឿងអញ្ចឹងអីបងអញរៀនពិបាកទៀតបងចម្លែក បញ្ជោគនេះអ្នកដាក់គ្រប់កន្លែងអត់មានបញ្ចូលបានទេលោកគ្រូអ្នកមកគ្រប់កន្លែងទាំងអស់ នេះចូល ទីតាំងពីលើមកមានទាំងអ្នកវេលោកទាអ្នកទានីអ្នកវាអ្នកតាក់តាក់អ្នកពុបផៈអ្នកផលឡាអត់មានបញ្ចូលគ្នាអ្នកតែមួយហើយមកទាំងអស់ហ្នឹង បាទ អ្នកឲ្យម្នាក់មួយហ្មង កុំឲ្យពិបាកនេះអ្នកទៅនេះអូខេអញ្ចឹងតោះណាលោកគ្រូតម្លាគឺការមិនប្រព្រឹត្តឡងនៅសិក្ខាបទរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងហើយមិនចាំជីវិតខុសដោយមិច្ឆាជីវៈហ្នឹងគេហៅវាថាអាចារៈ បាទបាទ ចូលគាត់បកស្រាយពាក្យអ្នកដល់ព្រមដោយអាចារៈនិងគោចារៈហ្នឹងគឺមកគោបាត់ហើយណា ម៉ែយើងធម្មតាប្រើពាក្យអនាចារប្រើតែលើរឿងការប្រព្រឹត្តខុសស្រីប្រុសអីហ្នឹងគេថាអនាចារលោកគ្រូ ខ្ញុំធ្លាប់ស្គាល់ពាក្យអនាចារតែអ្នកសពប្រើគឺប្រព្រឹត្តអនាចារហ្នឹងបានន័យតែរហូតហ្នឹង Chút nè trút sal ចាឥឡូវយើងរៀនយើងនិយាយតែយើងអ្នកទូសិលតែអនាចារតែអ្នកស្រុកនិយាយហ្នឹងគឺតើតែប្រព្រឹត្តប្រុសច្រើនស្រីច្រើនហ្នឹងគេថាអនាចារ mà dân vô chân យើងប្រើតែអញ្ចឹងមកអញ្ចឹងអត់មានដឹងថាអ្នកទូសិលនឹងហៅថាអនាចារ cai này về chán dầm nào nữa ចាមានដូចយើងគិតណាមានដូចយើងធ្លាប់ស្គាល់ហ្នឹង អូនលឹងមកច្រើនហើយ vậy cái chán Mình bên đi. buồn លើកមកអត់អីណាអត់ខឹងគ្រូណាគោចរោតេអដ្ឋិគោចរោអដ្ឋិអគោចរោតដ្ឋកតមោអគោចរោអ៊ីធេកចោវេសាលយាគោចរោវាហោតិវិធវាថលកុមារិកាបណ្ឌកភិក្ខុនីសើតែកន្លែងដែលអគោចរអគោចរៈកន្លែងដែលអគោទៅទីអគោចរទាំងកន្លែងណាខ្លះដែលភិក្ខុអត់គួរទៅនេះគេប្រាប់ទាំងអស់លោកប្រាប់ទាំងអស់លើប្រែពាក្យបល័យនឹងឲ្យគូស្ដាប់តិចមិនគួរទៅកន្លែងណាខ្លះលោកគ្រូវេសិយាគោចរោវាហោតិតែមើលអក្សរលេខគ្រូកន្លែងចង់ដឹងពាក្យហ្នឹងដឹងហ្មងមើលឡើង បាទគូជិតឡាត់ឡនហ្មង ពាក្យគោចរហ្នឹងលោកឲ្យបកប្រែពាក្យលោកឲ្យប្រែថាកន្លែងដែលគួរចូលទៅគិតចិត្តថាទីគោចរអគោចរកន្លែងដែលមិនគួរចូលទៅចិត្តណាបានលោកប្រាប់ថាភិក្ខុរូបខ្លះក្នុងសាសនានេះជាអ្នកមានស្រីនេះស្រីគេនេះវេសិយាប្រទេសប្រែពាក្យហ្នឹងដែរមើលភូមិមានប្រែភ្លេចបាត់ដូចស្រីមួយម៉ាយតែអវិធវាហ្នឹងប្រែមួយម៉ាយហើយស្រី
nè sợi mì mai về sĩ gia cô tới tiệt sợi mì mai gọt bán đấy rồi sợi mì mai rồi sợi cặp mông sợi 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 cặp mông sợi cặp mông sa cài hả vì thực biết rồi cặp mông sa cài một đấy Vòng cha. nè rồi sợi cặp mông sa ấy và cái và mì mái sợi mì mái sợi sao cái bản đu thọ lạc của Marika này cái bài tha stress cái mông cha vị thợ viên ấy bài là mai đại rồi mai cái mông cha bàn bàn đặc cả thì khẩu này apana cô chờ rào về apana thì khẩu này hay là apana cô chờ rã nó cứ tìm sra cái lấy phật sra đấy tìm sra có tờ bàn này sẽ tị cô cho thằng ọ hơi chị nè nơi đi thành nơi clock ly nơi mày hãy sang sạc kẽ nó phải thành nơi ruộng nơi nhẹ nhẹ sang sạch thẳngច្រឡំ nơi ly long chỉ mùi nâng pri chia nâng mát bỏ pri chia nơi chỉ mùi để thay nâng sao vậy bỏ hòn để thay nữa ở bà này anh nâng sạch tì á cố អ្នកគួរច្រ cho ឡំ thằng ọ Cô chuyện cho ទីមិនគួរទៅ tìm của tờ hải dương nơi mùi mình tới nơi chỉ mùi cái riêng các bạn hải dương cho chật tầm nẹ tầm đông cái riêng này nhôm xây cho chật rồi lô rồi cho chật nhôm xây nhung prom sơn dây châu tê dìu chạ sơ tơ sray là ញោមប្រុសមិនសូវទៅដល់លោកហ្នឹងលោកគ្រូ vá ញោមប្រុសហ្នឹងមិនសូវទៅក្បែរលោកទេ Ông pro đã một cái việc hắn lộ nhôm sấy nhà có tên អាងបនច្រើនហើយយោ ញោមប្រុសមិនសូវកប៉ៃកប៉ុកច្រើន toàn đấy là Dạ. toàn là vụបាទ vụ là បាទបាទ cô chó nó cứ bên đây tha nè cái lại nó hạ cô chó lại cái អរគុណ mông ចូល cái lại xây mềm mai cái mông sao ca cái mông chạy nữa thì bản đủ cái khẩu này tìm ra hay là bri chia bri ama để thay sao vậy để thay đó nữa cứ hay nên tờ cô nó lúc nào tiền tờ cô đã ăn thi và đói tới đây chán បាទបាទ thứ ba sợ ba sẽ ca cái khẩu này để mình chỉ nhận sẽ lãnh thôi nó ở đói tới đó đi đó. Tờ cô na đã chưa lừa cam hot có chúng ta tia cô trò đấy nè បាទបាទ chỉ để mình chỉ buộc tờ cô là mình chia sẻ trong ở một sát na mình được thà mình cua bay mình cua tới đôi chia sẻ tức hay tờ cô na đã chia bị tịch bị khổ này ba sọ ba zika nó có mình cua ទៅដែរ tới đã mấy tông can được thà mình cua từ nó cua đi mình trời ca បាទ ប្រយោជន៍អនុគ្រោះនឹងនឹងសេចក្តីសុខគ្រប់កាលទេអញ្ចឹងនឹងហៅទីអាគូចយបង បាទ កូនណាអត់មានសទ្ធាមិនបាច់ទៅក្បែរទេនងគេជាម្ដាយតើនោះបងធីតាក៏ដូចបងឯងលោកទៅរកច្រើនមិនអីទេ
cha là cô Bởi nơi chỉ cô ti cô cho bọn nè bùa lại mấy đòi về cái lại vậy mình sẽ thiệt tới khi tới cái lại mãi hai ti cô cho đang vô lập việc ជាលោកគ្រូជិះនៅទៀមស្រាប៉ុន្តែអត់ជិះនៅរោងលបែងគុណលោកគ្រូនោះ vâng rồi vậy nên tới thằng on và lục lượng mình on ha lục lượng à hai lượng đồ chi á vậy là lo cho on nè lục ra viện tại thảo rùa pa Nicola đi xe và tệ này à miền sập phía bài trăng nhớ បាទបាទ cô là miền sập phía bài trăng mọi tới thì rồi mình chụp bài tri rồi thằng hỏi đang vui phải rồi mẹ ó miền miền cả sót lại đang nghe cho tới là từ 10 chặng đây cho lại trong vườn mỗi phải là cột mấy nó bao thì đã à đây kia nó phải là cột mà ทำไมលោកគ្រូស្ដាប់លោកគ្រូអត់ច្បាស់អត់យល់ còn thao tụi bỏ lại đi Dạ. đó Này na mình bông thì đã khỏi kệ តែ ra ប ốc ដិពោត thầm ấy cho mắt lư sâu tập bông thì đa xua mỏng ខ្ញុំអត់លឺលោកគ្រូនិយាយស្អីគេលឺតែបងធីតាខ្ញុំស្ដាប់វាអត់យល់ mắt lư cứ đá lư tập bông ấy xua chân tới ấy kì លោកគ្រូនិយាយម្ដង bạn à kịch rừng kia chui kia nó trong thư cái lại theo cái bạn lại cột menอย่างนี้จัง បដិកោតអូ ប អ ដិ ត់ កោ ចេះ ត ទេ vì គ្រូ chỉ និយាយ cứ ភាសារះសាមញ្ញមក à còn cái bạn lại cộtទៀត ចា តែតើបដិបត្តិមិនកើត bạn lại Chọc cột bài nó chọc rừng chữ. rồng khan vì rồng ចា khan អើ vì rồng khan ហើយជឿលោកគ្រូវិញថារំខានមក ý điện sao thoại người ta bạn lại cột điện thoại vậy thôi រៀនធម៌រៀនធម៌ bạn để bột apa ya បដិពោត10 bà lì bột đọc sạch sân bắn trâu đọc ai chắp đám bà để bạt sân lúc bà lì bột đang viêm toàn sạch nó sân chẳng mạch tư hay bùm toàn miền sân sạch nó tư quy nó chẳng mạch tư ok mẹ mẹ xua ớt bỏng cái này ngặt bông សួរសួរមិញហើយណា có cho xua bà lì bột nó anh cái đó bỏng ai cái na nó bong à bà lì bột nó bong មាន10 dạ ta bán này nè ញ៉ាឲ្យហើយអូនធីតាញ៉ាឲ្យអូនធីតា ចាអរគុណបង bong răng xay vô là cái bong răng xay cha vô vậy Vô. mày thốt vô cho ba món à ចាស់ច្បាស់ចេះហ្មង Hả? លោកគ្រូធ្លាប់និយាយម្ដងឯតាលោកគ្រូរឿងមេធុនហ្នឹង Xong vậy trang đó nhóm cho trình vậy rồi nè mình tích đó phải cho trong viên nước ở sân nói bị phong xây là đôi đăng đôi thay trong vậy thôi phong đã mạch mạch mau rồi vào cái đôi mó ra bất bộ prai bị có nè bộ prai bị chính có sáp à nhưng prai bị mê thôn nó riêng mới tới riêng xây che bị nó như tha ấy ấy tại là về dương vậy tam coi có người ta dương cừu thoại chùm ấy mà nên chùm ấy mà lấy ná bong gì là thôn mà thần chùm ấy mà vào đằng chùm ấy ăn bong đằng ọt sát chùm ấy mà mấy con vật cột vật ní đây này không ăn cái thá luôn bị chợ bị giáo bong mi thôn nó ăn đi xong bong mi thôn nó mi ai cào bị miên câu đi họ vào víaបានផលដែរតាលោកគ្រូប៉ះលោអរិយាអី lùi បាន kia ដល់ហើយហ្នឹងដែរតា vì លោកគ្រូ kẹo con này cao đây mày ở đây vậy nè mình
men tên anh chơi ត្រី Arya bọc cô kia tra ca ta về thôn dương nước bạn កើត bạn មែ kia ន mà cao mét អរិយៈព្រឹក កន្លែងហ្នឹងកើត luôn ចេញពី ai ណា mà លោក tôi គ្រូ về luôn ra luôn ai clean luôn ai sao thì về rừng pra Arya ai na này ព្រះ chơi អរិយៈ vô ឬព្រះមេដាបិតាដែរណាបង ចា cho នឹងណា ចាបិតាហៅតែមកបែកគ្នា cho rừng on nâng đôi niên ấy sẽ bật tung vào tay niên ấy nó tra ca mê thôn này giấy mà hả pra Arya của cô lấy nó chẳng mạnh mê thôn vào ai nữa này lại luôn ai cà ria kẹ trong luôn ai đây nó nhủ ព្រមមកបងឆាប់ព្រមលឿនណាស់ ប្រមណា ព្រមមកបងមាន cà អា ria kẹ រ vào ម្ម bên ណ៍ này ចាំ sao ថ្ងៃ បា តែ ត់ ណា ហើយ ទៀតបង sẽ thành dây thế na ở vô cua thôi bây giờ thư sẽ phơi khóc luôn ấy thì mà tôi không mày không qua bên nào đấy tham mò bị không mày cho mà tôi nâng pe thôi chứ tâm nhiên à chân chân ấy cứ đã có không ha bán bản đất bán ấy đó dễ xuống lắm mày thì sẽ mò bị không mày សុំខុសទៅឆាប់ចាប់ cái cà ria kẹ luôn ấy sao nè tầm rơi đôi cam mà côn luôn ấy sao nè ចេះ tại ចង់ vì អរិយៈ và ចិត្តទៅចាំ người sẽ trong Ông cái sao cà ria vậy? ấy nè បងអត់មកខែគិតទេបង Ê, chị này thì vợ má con អូ hai បង្ហាញជាបង្ហាញមិញអាចគិតមកវើដល់កន្លែងដូចជាម៉ោងណាមុនមួយហ៎លោកគ្រូថាហេឡូមានបង្កើតកូនមួយហើយបញ្ជូនកូនទៅបួសពីក្មេងហ៎លោកគ្រូតែគាត់នឹកឃើញដល់អញ្ចឹងហ្នឹង giờ là bong xì đá này trong an ថ្ងៃ pra dạ ថ្ងៃ đấy តែ mấy តែ bạn លោកយាយវិសាខានោះมันកើតដែរមែនលោកគ្រូ ហើយយើងគីឡូលោកយាយវិសាខាមែន con à ơi thì từ con ca giờ từ ca nó tới vô còn đây nó rừng đá rừng bong đi gì kia nhưng chẳng vậy chăng ទទួល rừng ស្ bong គា gì ល់ kia ហើ tới យ mấy rừng mấy nè pra ca riêng visa kha cái đang tham pra dạ của cô ra mà đâu với kia nè đang đại មិនមែនប្រព្រឹត្តព្រោះរំពឹងរងចាំអរិយៈមក นี่เนี่ยbong đang xây tra ca pra dạ mấy trăm pra dạ mấy mà pro miền câu sao này ស្វាងមួយចេញបាត់ រងចាំព្រះអរិយៈមកទុំផ្ទៃហ្នឹង អត់ទេលោកគ្រូអត់ទេ ôi giờ là ho ngọc chạy là tệ này bong con thiế tra ca pra dạ mấy bạn không điệp ca này nó bằng con thiế អត់ទេលោកគ្រូ ខំរៀបបែរខាខាមក ឆាប់សារភាពហើយអាថ្ងៃទៅលោក miền ឯង này មួយគ្រប់មុខ miền này nhôm chênh hao nhóm mới còn tra ca pra dạ gì thế còn vô đây mà chứ vẫn mình chênh nhôm chênh hao ណាបងអត់មានចពាក់ពូណា bốnមុខឆេងបងស៊ីងហៅ cái nhôm chênh hao អើគ្រូ nhôm tra ca pra dạ kia mà từ không tây ấy គាត់កំពុងនៅសំណាងអត់មានចពាក់ចពិនមួយពូណាអត់មានជាប់បំណុលមួយពូណាបងឯង អត់ជាប់ អត់ជាប់ល្អបង thế còn chọn với con quá rồi còn chọn phu thì chọn con còn បរិពូនដែរ ថារីប៉ូតមិញហ្នឹង ដែរ បង លោកគ្រូ ធីតាដែលបងសខុមគាត់ផ្ញើមកអាទី1នេះគាត់ណាអាវាសារីប៉ូតហ្នឹងយើងអាចគិតថាកង្វល់គេប្រែកង្វល់ដោយការគ្រប់គ្រងទីលំនៅជាងណាយើងគិតថាយើងខ្វល់អន្ទះទៅការរៀនបន្ទប់មួយកន្លែងដេកមួយតែមួយខ្នងហ្នឹងនៅថាបងអញហ្នឹងអាហ្នឹងក៏ជាបរិពោតដែរណាបងកុំគិតថាផ្ទះធំវិឡាប្រពន្ធយៈពហិយណាហែមួយដាក់តែមួយខ្នងកទេលមួយតែមួយខ្នងហើយយើងនៅថាកន្លែងយើងហ្នឹងក៏ឈ្មោះថាអាវាសៈបរិពោតដែរអត់ស្ញេរអាចទុយហ្មងហ៎បងមានឲ្យកន្លងអត់មានឲ្យយើងនោះរួចខ្លួនបានប្រែមកហ្នឹងយើងអត់យល់ទេហើយយើងអត់រួចផុតពីគ្រឿងបរិពោតផងសិលយើងហ្នឹងវាអាចបរិសុទ្ធបានដូចបន្តិចទៅ พูดไปแต่จบจุดเปี้ย ចាហើយយើងអាចច្រឡំថាជាប់ធំអញ្ចឹងណាអាទូចហ្នឹងក៏គេហៅតែជាប់ដែរក៏លោកហៅតែជាប់ដែរ ว่าอัน ហើយយើងគិតថាតើជាប់ផ្ទះធំជាប់អត់មានផ្ទះហើយមានកន្លែងដេកមួយមួយកទេលហ្នឹងតើជាប់ដែរនៅរបស់អញដែរណា
cái Nhưng chọc ra về riêng những cái chọc Cùi sầm nạ bà bắt thằng cái lại anh ta năng còn គាត់ដែរមកគូតហ្នឹងណា đó là Phu Tà La của anh vậy riêng chân chân Phu Tà La bạ đó là còn đạp chân sân đó thầm rom nhưng rom bê thư tập hợp ban mà ngày này vô phục trừ vô heo bài thì nhằm nhằm bài đò mong riêng là vì vùng riêng và heo là riêng núi heo có cái làng vì mong chọn cái heo cái làng nghe ពី xuôi ម៉ោង nhung លោកគ្រូ2 ម៉ោងហ្នឹងកូនសិស្សចេះទៅមិនសូវអីសប្បាយចិត្តទៅលេងហៅតែពេលទៅកូនសូវខ្សែវខ្សែវហៅ Đang cơn ជួយ chơi ទៅអត់ vô ចេះ rồi. ជួយទៅបែវហៅបណ្ដោយ thì đa lưu thì trong rồi phát trả tục ចាលោកគ្រូចា tăng cho năng thiết ចាលោកគ្រូខ្ញុំប្រាំងគេនឹងទេលោកគ្រូចា em mày ấy càng bị thi sờ bài ấy អត់សប្បាយទេ cái bài ấy ហើយឲ្យតែមន្ត្រីរាជការជាប់ទៅទាំងអស់ក្នុងកម្មវិធីថតគ្រប់កន្លែង tạm vấn đề trong lòng dây thò năng chân thay dương tôi hỏi dương dương con tôi đi làm break dương tạo cái chuột này khi bà cả một quan phơi luôn cái tròn thế này tròn thế tới mò ngoài rồi kịch quá thế đem nó tròn chập tròn chọp cái này bị chia lúc cái bị chia tròn thế tới mò ở đó tranh vì cả xài cái thế ở đó tranh vì chấm non này kia này hay tôi thấy phụ con mày tròn tròn ấy mà bị áp đăng thả thừa nó tới cho chưa đấy còn hả ចាលោកគ្រូអត់បានដឹងខ្លះគេអត់ផុត ok trong phần đó cười ngồi đi luôn đấy លោកគ្រូសួរមួយសិនហ៊ានវិសាលសួរវិសាលយើងលក់ថ្នាំចង់និយាយថាថ្នាំតម្លាក់សត្វល្អិតហ្នឹងជាការព្យាបាលឬក៏ចាត់ទុកថាព្យាបាលឬក៏មិន ở đấy nên là sạt của sạt ông nó bị chặt tục chỉ sạt đời miền sạt lật mê rồi đấy bacteria ចាហើយខ្ញុំពងថាមិនដែរចាប់អត់ដឹងទៀតក៏អីបើស្ត្រីផ្ទៃ គ្រូជំរាបលោកគ្រូឲ្យហើយការបរិច្ចាគទានលោកគ្រូអត់បានសម្រេចអីក៏ទៅឥណ្ឌាបាត់ហើយលោកគ្រូ Chà. Đó nha. លោកគ្រូមើលទៅបរិច្ចាគអំបានឲ្យខ្លាចជាម៉ួយខ្ញុំទៅថ្ងៃអនាគតទេមើលទៅ ខ្ញុំតែលោកគ្រូខ្ញុំមានម៉ួយដែរអញ្ចឹង ណាបងឲ្យមកផ្អែមដែរ ចាខ្ញុំចាំលោកគ្រូអស់ទៅចាំខ្ញុំបោទៅចាក់ជូនលោកគ្រូវិញ បងឲ្យមកដដើមម៉ួយខ្ញុំទៀត ណែចុះលេងលោកគ្រូម៉ួយបងឯងត្រូវការពីលោកគ្រូហី Bây giờ Mẹ- lại thôi. Thôi môi cho mình đắng cái pin này đó. មែនទេម៉ួយហ្នឹងមានន័យថាអតិថិជនរបស់ខ្ញុំទេ អូ អត់មានមកដដើមខ្ញុំចឹងទេ ខ្ញុំស្មាន លោកគ្រូទុក ចាឥឡូវអូនធីតាឈាមអី អូខេ ឈាមអូបូ អូ អូបន្ថោន B បន្ថោនបរិច្ចាគបាន ពេលបើអូនបន្ថែមជាមួយលោកគ្រូ ប៊ី ឯង យកបើចាហើយលោកគ្រូប៊ីដែរចឹង ចា ចា អូ bê đây ពីរដែរតា ខ្ញុំក៏ប៊ីដែរអត់ ហើ អី យខ្ញុំប៊ីដែរហ្នឹង Trả lời trên món là bây cát ពីរ bón. ច្រើនណាចឹង Trong là bây cát bón là bón khi nhưng ta khoe cả liên trong cháy hết đặng liên bằng ai luôn đấy. ខ្ញុំប៊ីដែរតា Khang môi bón thì đá môi bón ấy bàn thao môi đó đúng không? Original những bạch ra đi. Là bây cát bón. Nó luôn bón pin nè. ចាលោកគ្រូ
mấy thế bọn thao để sao mà anh bi đây kia mà anh thưa bọn môn cả bạn đây nhông bò chạm về cả liền nè láng của bạn thôi nè cái khôi láng mà do bị nhông láng lắm này nhông bò chạm cả liền đôi nẹp xấy cả bạn ở bọn thao chứ bi cái đôi kia Việt Nam cái cha mà cho ngay nhưng không thể đạo kia Ê, chẳng ở con này cái lại những bạn prai đang on lò mà nhữngពេលpraiสะเพอខ្មែរមានញោមអាចចូលមើលសភៅមកខ្វះខ្ញុំឲ្យព្រីតឲ្យសភៅវិសុទ្ធិមៈខ្មែរតើក៏ប្រែអត់ទៅប្រែហ្នឹងវា អ វាគាត់មកមើលបានតែឲ្យយល់អត្ថន័យអស់ត្រូវអត់ទេតើយើងរៀនពីបល័យដើម វិសុទ្ធ តែ មៈ ខ្ញុំទៅមើលឡើងវិញលោកគ្រូ បាទអូខេចឹងខ្ញុំ ចាលោក អ គ្រូ រគុណច្រើន ចាអរគុណលោកគ្រូ លោកពូ ពុទ្ធេយោកលិតោទោសោពុទ្ធ โต ោ สาปุตโธขมะตุ កម ตั តុ ง តាំមមាធម្មេ โธ យោក เม លិ โย តោ คลิตาโตสา ទោ ธ សោ ร ធម្មោ ขมะ ក ตุ ម ตั តុ ง តាំមមាសង្ឃេយោ สัง ក เค លិតោ โยคลิตาโตสา ទោ สั សោ งโฆ សង្ឃោ ขมะ ក ตุ ម ตัง តុតាំ แม่ ម แม่ មា គុណលោកគ្រូ អឺ គុណលោកគ្រូ ប្រាប់ថ្ងៃសិនថ្ងៃ អរគុណលោកគ្រូចាលោកគ្រូ ថ្ងៃនេះបងថោសម្រាប់គ្នាថ្ងៃទី31 ថ្ងៃមិនដឹង មុន យកថ្ងៃ31ថ្ងៃបុណ្យមែនលោកគ្រូ là ngày Việt Nam toàn ban ở khu thoại cũng mà khu thoại cũng mà ទៅពេលព្រឹកហើយពេលថ្ងៃលោកគ្រូ mà ngày pin miền cam vị thi pi thông thông cam vị thi ai ngày sẽ đánh thua đại lục đấy chứ យើងផងអីលោកគ្រូ này kia bà cô là sẽ cả đài mà là ở trong cái khu miền ចា ចាលោកគ្រូ từ riêng mà lo cho nhà bắt đấy kì từ lo cho nhà bắt mình bán cái tam vô mà ở đó không ai ចឹង còn អឹមស៊ីដដែលเลยលោកគ្រូ hả អឹមស៊ីដដែលហ្នឹង âm si à âm si ចា ចាំបាច់ដូរឯងបើអំស៊ីនឹងអត់ត្រូវការអស់លុយហ្នឹងចាំ អឹមស៊ី ឯ ជាមួយ ណា អត់ លោក លុយ គ្រូចង់បានអំស៊ីរៀងចាស់ជាងឯណាអីហ៎ខ្ញុំក៏អត់យកលុយដែរគ្រូចេះអំស៊ីដែរណាមិនចេះអីទេ ធំមកចុះ គ្រូ ខាងប៉ាវគ្នាមិនហ្នឹង ធ្វើបាបឯណាលេងឲ្យកើតបាបតិចទៅ ចង់លេងសួរឡើងចង់បាន MC ចាស់ចឹងហ្មង ចាបើខ្ញុំចាស់ជាងឯណាខ្ញុំសួរគេលោកចង់បានក្មេងអញ្ចឹងយកឯណា តែ ចាស់ ថ្ងៃ ថាអូ ថ្ងៃ MC ចាស់ ឥឡូវលោកគ្រូមានជំរឿនហើយនេះល្អនេះ អ មាន ត់ទេ ជំរឿនហើយលោកគ្រូ បងរាប់ឆ្នាំឲ្យស្រួលស្រួលក្មេងជាងឯណាទេណា ហ៎ដែរមុខខ្ញុំឡើងចាស់ហើយ ចាស់ទៅមុខតែឯណាអាយុ40ហើយណាមែនទេណា ខ្ញុំ ឯណា ចិត្ត ខ្សែមែន ចិត្តទេបងអត់ទាន់ដល់ទេចិត្ត ទៅចិត្តទេអីអូចេះពើ41ហើយចែភ្លាម ចាខ្ញុំដឹងតែបងខ្ញុំហី លោកគ្រូឥឡូវចង់បានក្មេង ឥឡូវ ចង់បានចាស់ MC ចាស់ហ្នឹងតនេអត់ទេថ្ងៃ31 ចារឿងអីមិនត្នេកម្មវិធីរបស់លោកគ្រូត្រូវតែទៅ ហើយទៅបេក្ខនារីចេះអីខ្លះចង់ធ្វើ MC ហ្នឹង ហើយខានារីនេះធ្លាប់ធ្វើ MC តាំងពីនៅមហាវិទ្យាល័យគ្រប់គ្រងគឺថាមក MC សាលាច្បាប់ទៅសួរមើលទៅអ្នកណាមិនស្គាល់ឧទ្ធីតាពៅមក rule សាលា rule ហើយខានារីមិនអន់នេះចា ដែរ MC ក្មេងតោះកាល MC ចាស់អត់ទេ MC នេះឆ្លងកាត់គ្រប់ប្រវត្តិទាំងអស់លើកលែងតែ MC អត់ ត ទេ ត យក មក MC ផ្លូវធម៌ ដូរ MC មកក៏បានដែរចង់ដឹងទឹកដៃមើល ចង់ដឹង អេ ទឹកដៃ MC គេអត់ប្រើទឹកដៃទេគេប្រើទឹកមាត់ ប្រើ ប្រើ ទឹកមាត់ ទឹកមាត់និងទឹកមុ ពូ ខ មីគេហៅថាទឹកកណ្ដាល ឥឡូវ ចា បង វោ បង ហា ពីដើ សា ម confirm ឯណាថ្ងៃ31ចឹងបងឯងទទួលខុសត្រូវហ៎ No I'm just joking with you អត់ទេមកចឹងហី អា ពួកឯណាមែនតើណាមិញ ចា មិញ ខ្ញុំ ថា និយា មែ យ ន តាំង តើ ពីដំបូងខ្ញុំថាធ្វើបាបឯណាលេកើតបាបឲ្យស្ដាប់ឯចុះ មែនខ្ញុំលឺខ្ញុំលឺពាក្យហ្នឹង ខ្ញុំក៏ ចា លើ អ្នកស្រី បងឯងចង់ជាបាបខ្ញុំចឹងបង បាបឲ្យកើតបាបលេង រឿង តែ កើត អត់ បុ ទៅ ណ្យ បងឯងសោះ រឿងកើតបុណ្យគេធ្វើផ្លូវខុសៗគ្នាឲ្យឯណាធ្វើ MC យកបុណ្យហ្នឹងទៅខ្ញុំទៅដណ្ដើមឯណាធ្វើអីបើខ្ញុំធ្វើផ្លូវផ្សេងបានហ្នឹង ចា និយាយលេងហ្នឹងមកវិញយើងបែកបែកមកវិញយើងបែកបែក
ឯណា ខ្ញុំ ក៏ មិនមែន បី អ្នកអាជីពអឹម